សូមស្វាគមន៍មកកាន់ Channel General Knowledge នៅក្នុងថ្ងៃនេះដែរខ្ញុំនឹងលើកយកកម្ពុជាអ្នកវិទ្យាសាស្ត្រម្នាក់ដើម្បីធ្វើការអានជូនទៅដល់ទស្សនិកជនក៏ដូចជាអ្នកអានអ្នកស្ដាប់ទាំងអស់ Albert Einstein អាចារ្យបុគ្គលផ្លាស់ប្ដូរវិទ្យាសាស្ត្រពិភពលោក Albert Einstein ជាកម្ពុជាអ្នកវិទ្យាសាស្ត្រដែលត្រូវបានគេទទួលស្គាល់ទូទាំងពិភពលោកថាជាបុគ្គលដ៏មានឥទ្ធិពលបំផុតលើវិស័យវិទ្យាសាស្ត្រសម័យថ្មីគាត់គឺជាមនុស្សដែលមានភាពជាមិត្តស្រឡាញ់សន្តិភាពស្ងៀមស្ងាត់ចេះអន់លំទោសុភាពរាបសារមិនក្រអឺតក្រទមមានអារម្មណ៍ស្រស់ស្រាយចូលចិត្តលេងវីយូឡុងនិងមាននិស្ស័យលេងសើចដូចជាកូនក្មេងផងដែរទฤษฎีដែលអាន់ស្តាញ់រកឃើញបានបង្កើតឲ្យមានការរកឃើញទฤษฎีរូបវិទ្យា Quantum និងវត្ថុច្នៃប្រឌិតយ៉ាងច្រើនលើសលប់នៅជុំវិញខ្លួនយើងក្នុងជីវិតប្រចាំថ្ងៃដូចជាមីក្រូហ្វូនកាំរស្មី Laser និងកាំរស្មី Etcheda ដែលចាត់ទុកថាអាន់ស្តាញ់នឹងស្ថិតនៅក្បែរយើងជារៀងរហូតដរាបណាលោកនឹងចក្រវាលនេះនៅតែមានចលនាស្របទៅតាមទฤษฎีរបស់គាត់ប្រវត្តិនៃការសិក្សានិងការងារ Albert Einstein កើតនៅក្នុងឆ្នាំ1879នៅប្រទេសអាល្លឺម៉ង់បើយើងគិតពីសញ្ជាតិទៅតាមទីកន្លែងកំណើត Einstein ជាប្រជាពលរដ្ឋអាល្លឺម៉ង់តែបើគិតតាមពូជអម្បូវិញគាត់មានបុព្វបុរសជាជនជាតិជីវីសហេតុនេះហើយទើបក្រោយពេលអ៊ីតាលីឡើងកាន់កាប់អំណាចអាល់ស្តាញ់និងគ្រូសាចាំបាច់ត្រូវតែភៀសខ្លួនទៅរស់នៅក្រៅប្រទេសនៅក្នុងកំឡុងពេលរៀនថ្នាក់បឋមសិក្សានិងមធ្យមសិក្សាអាល់ស្តាញ់រស់នៅទីក្រុងមុយនិចប្រទេសអាល្លឺម៉ង់ប៉ុន្តែរៀនមិនទាន់ចប់ថ្នាក់មធ្យមផងក៏ត្រូវផ្លាស់ទីលំនៅទៅតាមគ្រូសាទៅរស់នៅឯប្រទេសអ៊ីតាលីវិញហើយចូលរៀននៅមហាវិទ្យាល័យ Zurich នៃប្រទេសស្វីសជាប្រទេសដែលគាត់ចាក់ឫសគល់និងបង្កើតស្នាដៃផ្នែកវិទ្យាសាស្ត្រដ៏ច្រើនត្រីវិស័យនាំផ្លូវទៅរកវិទ្យាសាស្ត្រតើអ្នកណានឹងនឹកស្មានថាត្រីវិស័យមួយគ្រឿងនេះគឺជាចំណុចចាប់ផ្ដើមធ្វើឲ្យកើតអ្នកវិទ្យាសាស្ត្រដ៏អស្ចារ្យម្នាក់ពេលមានអាយុ5ឆ្នាំឪពុកបានទិញត្រីវិស័យឲ្យក្នុងថ្ងៃកំណើតសម្រាប់ជារបស់លេងអាល់ស្តាញ់យកត្រីវិស័យមកផ្ទៀងផ្អងពិនិត្យសញ្ជឹងគិតថាហេតុអ្វីបានជាត្រនិចរបស់វាបែរទៅរកទិសខាងជើងដូច្នេះនេះហើយជាប្រភពដែលនាំមកនៅការរកឃើញអាកំបាំងផ្សេងៗនៅពេលក្រោយមកនោះអាល់ស្តាញ់តែងតែធន់ទ្រាំនឹងវិធីបង្រៀនដោយបង្ខិតបង្ខំរបស់គ្រូនៅក្នុងសាលាថែមទាំងត្រូវគ្រូស្ដីបន្ទោសជាញឹកញាប់តែសំណាងល្អដែលមានឪពុកធំជួយបង្រៀនមុខវិជ្ជាគណិតសាស្ត្រធ្វើឲ្យអាល់ស្តាញ់សប្បាយចិត្តនឹងការរៀនរួចក៏ខំរកសៀវភៅមករៀនថែមខ្លួនឯងរហូតដល់ចំណុចខ្លះគ
េចេះច្រើនជាងគ្រូទៅទៀតអាស្តាញ់តែងតែរៀនផ្លោះឋានៈជាញឹកញាប់ទីបំផុតក៏បានមកធ្វើជាបុគ្គលិកប្រភេទទី3នៃការិយាល័យចុះបញ្ជីកម្មសិទ្ធិបញ្ញាវត្ថុឆ្នៃប្រឌិតនៃប្រទេសស្វីសគឺនៅក្នុងកំឡុងពេលធ្វើការនៅទីនោះហើយជារយៈពេលដ៏សំខាន់ដែលគេបានស្រាវជ្រាវរកឃើញរបស់សំខាន់ធ្វើឲ្យភ្ញាក់ផ្អើលដល់ពិភពលោកនឹងត្រូវចារឹកឈ្មោះអាល់ស្តាញ់ជាអមតៈនៅក្នុងប្រវត្តិសាស្ត្រលោកបាតុភូតផូតូអេឡិចត្រិកទទួលរង្វាន់ Nobel ស្នាដៃស្រាវជ្រាវមួយដែលធ្វើឲ្យអាល់ស្តាញ់ទទួលបានរង្វាន់ Nobel ធ្វើឲ្យក្រុមអ្នករូបវិទ្យាភ្ញាក់ផ្អើលជាខ្លាំងនោះគឺបាតុភូតផូតូអេឡិចត្រិកដែលគាត់បានសរសេរចុះផ្សាយថាពន្លឺពុំមែនគ្រាន់តែជារលកធាតុអាកិសនីប៉ុណ្ណោះទេតែជាដុំធម្មពលមួយដែលពេលណាវាប៉ះនឹងសារធាតុឬអាតូមរបស់លោហៈវានឹងមានមុខងារទាំងរលកធាតុអាកិសនីនិងបំណែក quantum វត្ថុប្រប្រាស់កាត់ចេញពីទ្រឹស្ដីនេះដែលឃើញមាននៅក្នុងពេលបច្ចុប្បន្នគឺបង្គោលភ្លើងមកខាងដែលនឹងបិទបើកបានដោយស្វ័យប្រវត្តិព្រោះគេបានដាក់ឧបករណ៍ត្រួតចាប់ពន្លឺហៅថា Photo Electric Cell និងក្រៅពីនេះមានម៉ាស៊ីនថតឯកសារ Photo Copy និងឧបករណ៍ Sensor ដែលប្រើសម្រាប់ផ្ដល់សញ្ញាថាមានមនុស្សចេញចូលដើម្បីបិទបើកទ្វារជាដើមដែលសិតតែជាមូលដ្ឋានមកពីបាតុភូត Photo Electricទាំងអស់នោះឯងរបបកំហើញនេះហើយដែលធ្វើឲ្យគាត់ទទួលរង្វាន់ Nobel ទ្រឹស្ដីសម្ព័ន្ធភាពពិសេសទ្រឹស្ដីសម្ព័ន្ធភាពពិសេសជាទ្រឹស្ដីមួយទៀតរបស់ Einstein ដែលទាត់ចោលជំនឿពីដើមរបស់មនុស្សដែលថារយៈពេលនិងពេលមិនអាស្រ័យលើស្ថានភាពរបស់បុគ្គលទេរយៈពេលមានតម្លៃថេរប៉ុន្តែអាល់ស្តាញ់បានលើកទ្រឹស្ដីថាមិនថាពេលវេលាឬរយៈចម្ងាយនោះទេវាអាស្រ័យលើល្បឿនរបស់អ្នកសង្កេតហើយត្រូវមានសម្ព័ន្ធទំនាក់ទំនងរវាងគ្នានិងគ្នាផងដែរឧទាហរណ៍ដូចជាពេលដែលយើងកំពុងជិះលើរថយន្តពេលរថយន្តមួយទៀតបើកក្នុងល្បឿនស្មើគ្នាជាមួយនឹងយើងយើងនឹងឃើញថារថយន្តនោះហាក់ដូចជានៅស្ងៀមប៉ុន្តែសម្រាប់អ្នកដែលឈរសម្លឹងពីក្បែរខ្នល់ទើបគេមើលឃើញថារថយន្តទាំងពីរបើកដោយល្បឿនលឿនម្យ៉ាងទៀតប្រសិនបើយើងធ្វើដំណើរកាន់តែលឿននាឡិកាសម្រាប់វាស់ពេលវេលារបស់យើងក៏នឹងកាន់តែដើរយឺតដែលជាហេតុធ្វើឲ្យពេលវេលាក្នុងដួងតារានីមួយៗរបស់ចក្រវាឡមិនស្មើគ្នាដែលវាខុសទៅនឹងទ្រឹស្ដីរបស់ញូតនដែលលើកឡើងថាមួយវិនាទីនៅលើភពព្រះអង្គាស្មើនឹងមួយនាទីនៅលើលោកយើងនេះឬមួយទៀតដែលផ្ទុយនឹងទ្រឹស្ដីរបស់ញូតនគឺញូតនពោលថាយើងអាចរត់ទាន់ល្បឿនរបស់ពន្លឺដោយប្រៀបពន្លឺទៅនឹងរថយន្តប្រណាំងដែលយើងអាចដេញតាមទាន់ប៉ុន្តែអាស្តាញ់បែរជាពោលថាទោះបីជាយើងធ្វើចលនាលឿនចលនាដោយល្បឿនលឿនប៉ុណ្ណាក៏ដោយតែបើយើងវាស់ល្បឿនរបស់ពន្លឺ
គឺនៅតែដដែលបាតុភូតមួយទៀតដែលអាន់ស្តាញ់រកឃើញគឺនៅពេលដែលវត្ថុបំលាស់ទីដោយល្បឿនលឿនប្រវែងរបស់វត្ថុនោះក៏នឹងកាន់តែខ្លីប្រទេសអ៊ីស្រាអែលធ្លាប់ស្នើសុំឲ្យអាន់ស្តាញ់មកធ្វើជាប្រធានាធិបតីទី2របស់ខ្លួនប៉ុន្តែគាត់បានបដិសេធដោយផ្ដល់ហេតុផលថាខ្ញុំមិនធ្វើការងារដែលខ្លួនមិនជំនាញនោះទេទ្រឹស្ដីសម្ព័ន្ធភាពទូទៅទ្រឹស្ដីសម្ព័ន្ធភាពទូទៅដែលគាត់រកឃើញបន្ថែមនៅពីក្រោយសំដៅនៅពេលក្រោយជាទ្រឹស្ដីដែលជួយបំពេញទ្រឹស្ដីសម្ព័ន្ធភាពពិសេសឲ្យកាន់តែមានលក្ខណៈពេញលេញគ្រប់គ្រាន់ព្រោះទ្រឹស្ដីសម្ព័ន្ធភាពពិសេសมันបានពោលដល់អនុភាពនិងប្រភពរបស់កម្លាំងទំនាញនោះទេតែទ្រឹស្ដីសម្ព័ន្ធភាពទូទៅបានពោលដល់រឿងទាំងអស់នេះថាទោះបីជាអ្នកចាំសង្កេតនោះធ្វើចលនាក្នុងប្រព័ន្ធដែលមានអនុភាពឬក្រោមអធិបុលនៃកម្លាំងទំនាញក៏មិនខុសគ្នាអ្វីដែរម្យ៉ាងវិញទៀតទ្រឹស្ដីសម្ព័ន្ធភាពទូទៅបានលើកឡើងថាពេលវេលានិងអវកាសមានសភាពវិក្រងាវដែលទ្រឹស្ដីនេះអាចបកស្រាយអំពីអវកាសបានច្រើនបែបដូចជាការធ្វើចលនារបស់ផែនដីនៅជុំវិញព្រះអាទិត្យអាល់ស្តាញ់បានបកស្រាយថាតាមពិតផែនដីដែលធ្វើចលនាជុំវិញព្រះអាទិត្យគឺពុំមែនដោយកម្លាំងទំនាញរបស់ព្រះអាទិត្យនោះទេតែដោយសារម៉ាស់របស់ដួងព្រះអាទិត្យមានទំហំធំអាណែកទើបធ្វើឲ្យអវកាសនិងពេលវេលាដែលនៅជុំវិញព្រះអាទិត្យវិចកោងហើយផែនដីក៏ធ្វើចលនាផ្លាស់ទីត្រង់បរិវេណដែលកោងនោះដោយខ្លួនឯងទៅក្រោយពីនេះទ្រឹស្ដីនេះអាចយកមកបកស្រាយអំពីរឿងរណ្ដៅខ្មៅនិង Big Bang បានផងដែរ Isma Am Segre សម័យកាលដែលធ្វើឲ្យមានការយល់ច្រឡំសម័យកាលនេះជាសម័យកាលដ៏ល្បីល្បាញបំផុតរបស់អាស្តាញ់ព្រោះវាជាសម័យកាលដែលប្រើក្នុងការគណនាធម្មពលដែលអង្គធាតុមួយបញ្ចេញមិនថាជាការបញ្ចេញធម្មពលរបស់គ្រាប់បែកប៉ារ៉ាម៉ាណូឬការបញ្ចេញធម្មពលរបស់ព្រះអាទិត្យតែសម័យកាលនេះតែម្យ៉ាងពុំបានជួយឲ្យរកឃើញគ្រាប់បែកប៉ារ៉ាម៉ាណូបានសម្រេចនោះទេព្រោះវាគ្រាន់តែប្រើក្នុងការគណនាធម្មពលដែលចេញពីក្របបែកប៉ុណ្ណោះហើយអ្វីដែលសំខាន់អាស្តាញ់មិនបានរួមចំណែកក្នុងការស្រាវជ្រាវបង្កើតក្របបែកនោះទេតែក៏មិនមែនមានន័យថាអាស្តាញ់មិនបានដឹងរឿងនេះនោះដែរក្តីជាចាប់និងមរណភាពក្តីជាចាប់ដែលបង្កនៅក្នុងបេះដូងរបស់អាស្តាញ់កើតឡើងនៅពេលដែលមិត្តភក្តិជាអ្នកវិទ្យាសាស្ត្រដូចគ្នាម្នាក់ឈ្មោះលីណូស៊ីឡាបានសំណូមពរឲ្យគាត់ចូលរួមចោះហត្ថលេខាស្នើទៅលោកប្រធានាធិបតី Franklin Roosevelt នៃសហរដ្ឋអាមេរិកឲ្យគាំទ្រដល់កម្មវិធីស្រាវជ្រាវផលិតគ្រាប់បែកប៉ារ៉ាម៉ាណូព្រោះគេទទួលព័ត៌មានថា Heisenberg អ្នកវិទ្យាសាស្ត្រសំខាន់របស់អាល្លឺម៉ង់កំពុងតែស្រាវជ្រាវរឿងនេះដែរនឹងប្រសិនបើពួកគេធ្វើបានសម្រេចនោះវានឹងក្លាយទៅជារឿងមួយដែលមានគ្រោះថ្នាក់ខ្លាំងណាស់សម្រាប់មនុស្សជាតិទាំងមូលអាស្តាញ់ក៏បានសុខចិត្តចុះហត្ថលេខាជួយគាំទ្រប៉ុន្តែក្រោយពេលដឹងពិតសន្តោសប៉ុន្តែក្រោយមកពេលដឹងពិត
ប្រកាសថា Heisenberg ពុំបានធ្វើគម្រោងនេះទេព្រោះតែវាបង្កក្តីវិនាសអន្តរាយដល់ធ្ងន់ធ្ងរពេកទៅអាល់ស្តាញ់នឹកខុសខ្លួននិងមានការឈឺចាប់និងសោកស្ដាយជាខ្លាំងនៅពេលអាមេរិកប្រើក្របបែកប៉ារ៉ាម៉ាណូនៅប្រទេសជប៉ុនដើម្បីបញ្ចប់សង្គ្រាមលោកលើកទី2ដែលអាន់ស្តាញ់តែងពោលសុំទោសនិងសម្ដែងការសោកស្ដាយចំពោះជនជាតិជប៉ុនជានិច្ចពីរឿងនេះបន្ទាប់ពីនោះអាន់ស្តាញ់បានធ្វើយុទ្ធនាការដើម្បីសាងសន្តិភាពរហូតដល់ថ្ងៃអស់ជីវិតនៅឆ្នាំ1955នៅឯមន្ទីរពេទ្យមួយនៃក្រុង Trenton រដ្ឋ New Jersey សហរដ្ឋអាមេរិកបាទសូមមើលព្រឹត្តិការណ៍សំខាន់ៗព្រឹត្តិការណ៍សំខាន់អាល់ស្តាញ់កើតនៅថ្ងៃទី14ខែមិនិនាឆ្នាំ1879នៅក្នុងឆ្នាំ1891ចាប់ផ្ដើមរិទ្ធគណិតសាស្ត្រពេលមានអាយុប្រហែលជា12ឆ្នាំនៅក្នុងឆ្នាំ1895សរសេរអត្ថបទនិពន្ធផ្នែកវិទ្យាសាស្ត្រជាលើកដំបូងនៅក្នុងឆ្នាំ1900បញ្ចប់ការសិក្សាពីមហាវិទ្យាល័យពហុបច្ចេកវិទ្យានៅក្នុងឆ្នាំ1902ចាប់ផ្ដើមធ្វើការក្នុងផ្នែកចុះបញ្ជីកម្មសិទ្ធិនៅប្រទេសស្វីសនៅក្នុងឆ្នាំ1905រកឃើញទ្រឹស្ដីសម្ព័ន្ធភាពពិសេសនៅក្នុងឆ្នាំ1916រកឃើញទ្រឹស្ដីសម្ព័ន្ធភាពទូទៅនៅក្នុងឆ្នាំ1921ទទួលរង្វាន់ Nobel នៅក្នុងឆ្នាំ1925ចុះសិទ្ធិសញ្ញាជាមួយនឹងមហាថ្មគន្ធីទាមទារឲ្យលុបចោលច្បាប់ធ្វើកំណែនទាហានក្នុងឆ្នាំ1935ចាប់ផ្ដើមសរសេរបទវិភាគអំពីទ្រឹស្ដី Quantum រួមជាមួយនឹង Boris Botovsky និង Nathan Rosen ក្នុងឆ្នាំ1939រួមចុះឈ្មោះស្នើសុំឲ្យប្រធានាធិបតី Roosevelt គាំទ្រកម្មវិធីស្រាវជ្រាវនៅបង្កើតក្របបែកប៉ារ៉ាម៉ាណូនៅថ្ងៃទី14កុម្ភៈឆ្នាំ1950មានមតិប្រឆាំងនឹងការប្រព្រឹត្តក្របបែកប៉ារ៉ាម៉ាណូក្នុងកិច្ចប្រជុំសិក្ខាសាលាទីក្រុង Princeton ទទួលមរណភាពនៅថ្ងៃទី18ខែមិនិនាសំដៅទទួលមរណភាពនៅថ្ងៃទី18ខែមេសាឆ្នាំ1955ក្នុងអាយុ76ឆ្នាំបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អស់លោកអ្នកសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តនៅវីដេអូដែលខ្ញុំបានបង្កើតឡើងហើយបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនឹងវីដេអូដែលខ្ញុំបានបង្កើតឡើងសូមចូលរួម comment like និងចុច subscribe ម្នាក់មួយផងបាទសូមអរគុណ